សួស្តីអ្នកទាំងអស់គ្នាជួបគ្នាសារជាថ្មីជាមួយនឹង admin ម្ដងទៀតក្នុងការនិយាយសាច់រឿងប្រយោគតាមឋានសូររដូវការទី8ភាគទី91តោះឥឡូវយើងតសសាច់រឿងរបស់យើងទៀតមកដោយសារតែសៀវយៀនមិនអាចជិច្ផុត២បាទដៃរបស់បរិសុទ្ធខ្មៅនោះរួចតាឲ្យរឿងតែមួយគាត់ដែលគាត់អាចធ្វើបានគឺមានតែទទួលយកការពៀវハដោយបង្ខំបំណងសៀវយៀនបានខំថ្មីរបស់គាត់ភ្លាមភ្លាមឲ្យដៃទាំងពីររបស់គាត់បានញួរក្នុងលក្ខណៈដ៏ចម្លែក រលកនេះកំពុងលះកម្បាំងដល់ខាងមួយវាកបាប់ទុះឡើងកម្ាំងលះកម្បាំងនោះត្រូវបានបញ្ជូនចេញពីឆ្អឹងរបស់សៀវជាិនបន្ទាប់មកវាក៏បានបញ្ចេញពីក្នុងខ្លួនរបស់គាត់ហើយក៏បានសម្ដៅទៅរកបាតដៃរបស់បារោសដែលមានសម្ពាធបំពាក់ពោះខ្មៅយ៉ាងណាមែងនេះគ្រាន់តែធ្វើឲ្យបាតដៃនោះបានផ្អាប់បន្តិចបន្តួចត្រាដែលនៅក្នុងដៃរបស់សៀវយៀនបានផ្លាស់ប្ដូរយ៉ាងលឿនក្នុងលក្ខណៈដូចជាភ្លេតបន្ទោត្រារំលឹកភ្នំត្រាត្រឡប់សមរត់ រូបពេជ្រនោះត្រាដៃធម្មពุล២វាក៏បានបានចែងពីដៃរបស់សៀវយៀនពួកវាបានវាលោកយ៉ាងខ្លាំងទៅលើបាតដៃរបស់បរតដែលមានសម្គាល់បាក់ពេកពស់ខ្មៅនោះដែលបណ្ដាលឲ្យបាតដៃរបស់គាត់ចោះខ្សួយបន្តិចម្ដងបន្តិចម្ដងបរតដែលមានសម្គាល់បាក់ពេកពស់ខ្មៅនោះហាក់ដូចជាមិនពេញចិត្តយ៉ាងខ្លាំងជាមួយនឹងភាពរុងជោចចេះរបស់សៀវយៀនហើយទីបំផុតការអត់ធ្មត់របស់គាត់ក៏លែងមានដែកកំណត់ភាពអន្តេវាសាបានផ្លឺពេញភ្នែករបស់គាត់ រូបបានការវិញ្ញាណដែលនៅជុំវិញនោះគឺកាន់តែស្លេកផងដែរគណៈពេលដែលវាត្រូវបានឆោតវិញកំពុងតែធ្វើការបំផែករូបលោកនៅធម្មបុលមួយរំពេចវាក៏បានស ਾਇ ភីចេញពីរាងកាយបោះរោះដែលមិនសម្លឹកអំពីពួរខ្មៅបន្ទាប់ពីសម្លឹកក្រហមដោះត្រជាបានលើឡើងក្រោយមកធម្មបុលទាំងអស់នោះវាក៏បានប្រមូលផ្តុំគ្នាត្រជាស្រទាប់គ្រីស្តាល់ពណ៌ខៀវដែលនៅលើបាតដៃរបស់គាត់បើក្រឡេកមើលពីចំងាយវាគឺហាក់ដូចជាដាយគ្រីស្តាល់ពណ៌ខៀវ រំដោះគ្រោះថ្នាក់មួយបានលេចឡើងនៅក្នុងចិត្តរបស់សៀវយៀននៅពេលដែលស្រោតត្បូងគ្រីស្តាល់ដ៏ចម្លែកនោះបានលេចចេញមកគាត់បានបត់បែនរាមដាស់របស់គាត់ហើយបញ្លើពួរប្រាក់ក៏បានលេចឡើងនៅពីមុខគាត់ផងដែរក្រួយម៉ូអាយ៉ងបៃសាយផែនដីក៏បានបញ្ឆោតខ្លួនភ្លាមៗអាយ៉ងបៃសាយផែនដី Tiếp តែត្រូវបានបញ្ឆោតខ្លួននៅពេលដែលលំហាត់ដែលនៅពីមុខសៀវយៀនស្រាប់តែត្រូវបានបង្ខូចទ្រង់ទ្រាយហើយភ្លាមៗនោះដៃដែលគ្រប់តំដាប់ទៅដល់គ្រីស្តាល់ពណ៌ខៀវវាក៏បានជ្រាបចូលទៅក្នុងលំហាត់ទៅទេនោះ បន្ទាប់មកវាក៏បានវាទៅលើទ្រូងរបស់អាយ៉ងបៃសាយផែនដីយ៉ាងខ្លាំងហើយភ្លាមភ្លាមនោះសំលេងប្រេះស្រាំមួយក៏បានបើកឡើងបន្ទាប់ពីកណ្ដាប់ដៃនោះបានវាទៅលើទ្រូងដ៏រឹងមាំរបស់អាយ៉ងបៃសាយផែនដីវាក៏បានបង្កើទៅជាស្លាកស្នាមដែលមានចម្រៅកន្លះអេងស្បែករបស់វាបានប្រេះបែកហើយក៏បានលេចចេញពលិសុពរប្រាកដែលនៅខាងក្នុងកំឡុងដ៏គួរឲ្យភ័យខ្លាចនេះក៏បានធ្វើឲ្យអាយ៉ងបៃសាយផែនដីគ្រាទៅក្រោយសៀវយិនក៏ទទួលរងពីផលប៉ះពាល់នេះផងដែរ ផ្នែកមួយនៃកម្លាំងដេណូសេសាល់ក៏បានបញ្ជូនរាងកាយរបស់សៀវយិនឲ្យទៅទៅឆ្ងាយជើងរបស់សៀវយិនបានចុនទៅលើកចោតតេខណៈពេលដែលគាត់បានគទៀតថយក្រោយតើកម្លាំងរបស់មនុស្សម្នាក់នេះមិនក៏គួរឲ្យភ័យខ្លាចខ្លាំងម្ល៉េះផលិតតោស្លុតបានបញ្ឆាញនៅក្នុងចិត្តរបស់សៀវយិននៅពេលដែលគាត់បានដកខ្លួនចេញដោយសភាពវេទនាប្រសិនបើអាចងបិសាយផែនដីមានការជឿចាប់ដូចជាមនុស្សនោះវាទំនុងជាគម្ដាប់ដៃនោះនឹងឆក់យកជីវិតរបស់វាហើយ វាពិបាកក្នុងការស្រមៃមើលថាតើសៀវយិននឹងទៅជាយ៉ាងណាទៅប្រសិនបើកណ្ដាប់ដៃនោះបានធ្លាក់លើខ្លួនរបស់គាត់ដោយផ្ទាល់តើនេះឬគឺជាកម្លាំងរបស់អេស្ត្រាជុនកម្រិតទី9មែនទេសៀវយិនបានក لې កតែមើលដើមទ្រូងរបស់ហាយងបៃសាយផេនដៃដែលមើលទៅមានសភាពទ្រុឌទ្រោមយ៉ាងខ្លាំងភ្នែករបស់សៀវយិនប្រែទៅជាអក្រក់ភ្លាមៗខណៈពេលដែលគាត់បានឃើញបែបនេះសំលេងប្រេះស្រាំបន្ទិចក៏បានម្លើឡើងនៅលើហាកាសខណៈពេលដែលសៀវយិន កំពុងតែរិះរកលំនឹងរាងកាយរបស់គាត់សំលេងដ៏គួរឲ្យតិះទៀនរបស់ឆាវយីងក៏ត្រូវបានបញ្ជូនចូលទៅក្នុងចិត្តរបស់អ្នករអគ្នាភ្លាមៗបន្ទាប់ពីសំលេងព្រះស ram នេះបានលឺឡើងហើយលឺឡើងអ្នកទាំងអស់គ្នាឆាប់ចាំទៅរូបបាំងខោវិជានេះគឺត្រូវបានបម្លែងហើយប្រតិកម្មរបស់សៀវយានគឺមានភាពរហ័សរហួននៅពេលដែលគាត់បានលឺពាក្យសំលេងរបស់នាងហើយបានលឺពោរប្រាក់ដែលនៅក្រ ோம் ជើងរបស់គាត់បានបញ្ចេញពលឺបន្ទាប់មករាងកាយរបស់គាត់ ក៏បានប្រែខ្លះទៅជារូបភាពនៃពលលើដែលបានរត់សម្ដៅទៅក្នុងព្រៃយ៉ាងលឿនដោយជាផ្លេកបន្ទោប្រតិកម្មរបស់សៀវយិនរោហារហូនក៏ពិតមែនប៉ុន្តែអ្នកផ្សេងទៀតក៏រោហារហូនផងដែរពួកគេបានប្រែកម្លាំងទាំងអស់នៅក្នុងខ្លួនដើម្បីសម្រុកចូលទៅក្នុងព្រៃឆាវយិនគឺនៅពីមុខមនុស្សគ្រប់គ្នាដែលបានរត់គេចខ្លួនជាងនេះទៅទៀតនេះគឺជាមនុស្សដំបងគេបំផត់ដែលបានបំបីរបាំងខលលំហនេះ ទោះជាយ៉ាងណាក្តោយត្រឹមតែពីបីដងហាប់ប៉ុណ្ណោះបន្តពីនាងបាត្រៃរូចស្រាប់តែមានរុះរេរមួយក៏បានភ្លឺចែងពីក្រោយខ្នងរបស់នាងត្រឹមតែមួយប្រឹកភ្នែករុកនោះក៏បានតាមទាន់នាងភ្នែកដ៏ស្រស់ស្អាតរបស់នាងក៏បានសម្លឹងទៅមើលថាតើជានរណាទៅហើយវាគឺគ្មាននរណាផ្សេងទៀតនោះទេដែលក្រៅពីសៀវជៀននាងដែលបានរត់គេចខ្លួនទាំងអោះមិនមានសត្វតែជាមនុស្សលងងល់នោះទេពួកគេបានរត់គេចខ្លួនទៅក្នុងទីដាច់ផ្សេងផ្សេងគ្នី ត្រឹមតែមួយប្រភិចភ្នែកពួកគេបានរត់ចូលទៅក្នុងព្រៃដ៏ធំលើវឹកលើវើយបាររដ្ឋដែលមានសម្ពាធបពាកពោះខ្មៅមានការភ្ញាក់ផ្អើលចាប់តាំងពីរបាំងលំហត្រូវបានបំបែកយ៉ាងឆាប់រហ័សដោយឆៅយេងគាត់បានស្រែកយ៉ាងប្រញាប់ថាឆាប់មើលតាមពួកគេទៅកុំអ োন អណាមេអ្នកដែលខ្លួនជិះពីទីនេះបានឯសោះក្រុមមនុស្សឈុតខ្មៅរាប់សិបនាក់ក៏បានធ្វើចលនាភ្លាមៗបន្តទៅបានលើការបញ្ជារបស់បាររដ្ឋដែលមានសម្ពាធបពាកពោះខ្មៅទទួលបញ្ជា ក្រោយមកពួកគេបានបែកខ្ញែកទៅគ្រប់ទីទីដោយបានដើរតាមក្រមរុរដែលបានរត់គេចខ្លួនមុននេះភ្នែកដោះត្រចៀករបស់បរោះដែលមានសម្លៀកបំពាក់ពណ៌ខ្មៅបានសំឡឹងទៅកាន់ទិសដៅដែលសៀវយិនហើយនឹងឆាវយីងបានបាត់ខ្លួនហាហាយើងចង់ដឹងថាតើឯងអាចស៊ូទ្រាំបានប៉ុណ្ណាទៀតទៅគាត់បានបញ្ចេញសម្ណ័យដោះត្រចៀកភ្លាមៗហើយរាងកាយរបស់គាត់បានញ័រលំហោដែលនៅជុំវិញនោះក៏បានប្រែប្រួលជាយឺតហើយរាងកាយរបស់គាត់បានបាត់ខ្លួនយ៉ាងចម្លែក លំហាត់ដែលនៅជុំវិញនោះបានប្រែប្រួលយឺតៗហើយរាងកាយរបស់គាត់ក៏បានបាត់ខ្លួនយ៉ាងចម្លែកការរត់គេចខ្លួនរបស់សៀវយិនហើយនឹងឆាវយិនគឺពិតជាលឿនខ្លាំងណាស់ក្រុមប៉េកិននោះពួកគេក៏បានឆ្លងកាត់ដើមឈើមួយដែលនៅក្បែរនោះមានរូងរឿងមួយក៏បានលេចឡើងភ្លាមៗចេញពីខាងក្នុងការលេចឡើងភ្លាមៗនៃរូងរឿងនេះបានធ្វើឲ្យសៀវយិននិងឆាវយិនមានការភ័យអើលការសម្ដែងមឺររបស់ពួកគេក៏បានកលេចទៅឃើញថាគឺជាសុងឆេង ភាពរីរាយបានភ្លឺពេញមុខរបស់សុងឆេងនៅពេលដែលគាត់បានឃើញពួកគេទាំងពីរគាត់បានប្រញាប់ប្រញាល់ទៅរកពួកគេទាំងពីរអ្នកហើយក៏បាននិយាយថាឆាប់ចេញពីទីនេះលឿនទៅមានក្រុមមនុស្សជុតខ្មៅមួយចំនួនបានស្ទាក់នៅពីមុខផ្លូវធ្វើដំណើររបស់ពួកយើងគាត់បានដឹងថាពាក្យសម្ដីរបស់គាត់ទាំងនេះគឺគ្មានប្រយោជន៍នោះទេបន្ទាប់ពីបានឃើញថាសៀវយិនហើយនិងឆាវយីងមិនបានបន្ទអប់លើរបឿនរបស់ពួកគេសូម្បីតែបន្តិចឡើយហើយរបឿនរបស់ពួកគេគឺបានកើនឡើងយ៉ាងខ្លាំង មករបស់សុងជេញួរដល់ពេលដែលឃើញរឿងបែបនេះទោះជាយ៉ាងណាក៏ដោយគាត់ក៏បានបញ្ញាក់បង្កាយល្បឿនរបស់គាត់យ៉ាងលឿនហើយក៏បានបញ្ញាក់បញ្ញាដេញតាមពីក្រោយពួកគេពួកគេទាំង៣នាក់បានរត់គេចខ្លួនយ៉ាងលឿនចូលទៅក្នុងព្រៃគោលបំណងរបស់ពួកគេគឺសំដៅទៅលិខិតកម្ពុជាភ្នំមនុស្សតែម្នាក់គាត់ដែរអាចតต่างជាមួយនឹងអេសរាជជនកម្រិតទី9ដែលមានសិមលិខិតបំពេកពោះខ្មៅនេះបានទំនងជីមានតែស័ក្តិដល់កាយសាហាវបំផតនៅលិខិតកម្ពុជាភ្នំនេះហើយ នៅពេលដែលជិះរបស់សៀវយៀនបានចុះនៅលើ மே ជើដ៏ធំមួយហើយគាត់បម្រុងនឹងលោតទៅមុខទៀតហើយស្រាប់តែទឹកមុខរបស់គាត់ប្រែទៅជាអក្រក់ភ្លាមៗហើយរាងកាយរបស់គាត់ក៏បានលោតមកខាងក្រោយវិញយ៉ាងលឿនប៉ាំងបន្ទាប់ពីរាងកាយរបស់សៀវយៀនបានត្រឡប់មកក្រោយវិញនោះលំហាត់ដែលនៅមិនឆ្ងាយពីគន្លែងដែលជិះរបស់គាត់បានឈានមុននេះវាក៏ត្រូវបានបង្ខូចទ្រង់ទ្រាយភ្លាមៗរੂគរាងពួរខ្មៅមួយបានលេចមុខភ្លាមៗនៅចំពោះមុខពួកគេទាំងបីនេះ ភ្នែកដោះត្រចៀករបស់គាត់បានធ្វើឲ្យបេះដូងនៅក្នុងក្រំរបស់សៀវយៀនបានញ័របរោះដែលមានសម្លៀកបំពាក់ពោះខ្មៅដែលទឹកតែលេចមុខមកភ្លាមៗក៏បានកលើកទៅມືក្ររបស់សៀវយៀនទាំងបីនេះល្បឿនរបស់ពួកឯងគឺពិតជាលឿនណាស់តែជាអកុសលអីវានៅតែមិនទាន់គ្រប់គ្រាន់ក្នុងការចាក់ចែងពីកម្ដាប់ដៃរបស់យើងឡើយពេញលើដោះត្រចៀកបានភ្លឺពេញភ្នែករបស់សៀវយៀននៅពេលដែលគាត់បានឃើញដូចនេះមនុស្សម្នាក់នេះពិតជាមានបញ្ហាក្នុងការដោះស្រាយខាងណាស់ បោះរ៉ោដើម្បីសម្លាប់អពាកពួរខ្មៅនោះហាក់ដូចជាបាត់បង់កាអត់ធ្មត់របស់គាត់បន្តិចម្ដងបន្តិចម្ដងកុំខ្ជិះខ្ជិះពេលវេលាជាមួយនឹងយើងទៀតអីកុំខ្ជិះខ្ជិះពេលវេលាជាមួយនឹងយើងទៀតអីភ្នែករបស់គាត់ស្រាប់តែងើបងឹតនឹងត្រជៀកគាត់បានគរវេនដៃរបស់គាត់ហើយស្រាប់តបគ្រីស្តាល់ពួរខៀវគឺបានលេចចេញពីរាងកាយរបស់គាត់ផងដែរបន្ទាប់ពីនោះមកវាក៏បានបង្កើតទៅជាក្រញាំដៃគ្រីស្តាល់ធម្មពលក្រញាំដៃនេះទើបតែត្រូវបានបង្កើតឡើង នៅពេលដែលបរោះដែលមានសម្럽អំពីពូក្មៅនោះបានគ្រវេះដៃអើរបស់គាត់ហើយក្រញាំគ្រីស្តាល់នោះវាក៏បានបាត់ភ្លាមៗមេដងរបស់សៀវយិនយូនៅពេលដែលគាត់បានឃើញក្រញាំគ្រីស្តាល់នេះបានបាត់ខ្លួនដូច្នោះហើយគាត់ក៏បានស្រ័យយ៉ះប្រញាប់ថាអ្នកទាំងអស់គ្នាប្រុងប្រយ័ត្នផងបន្ទាប់ពីបានប្រយុទ្ធគ្នាជាមួយនឹងបរោះដែលមានសម្럽អំពីពូក្មៅមូននេះសៀវយិនបានដឹងថាស្រោតតបគ្រីស្តាល់ពូខៀវគឺគួរឲ្យភ័យខ្លាចបណ្ណា ក្រុមរបស់សៀវយៀនទាំង3នាក់បានបំបែកចែងទៅទិសដៅផ្សេងគ្នាបន្ទាប់ពីសម្លេងរបស់សៀវយៀនបានបន្លឺឡើងក្នុងពេលតែមួយពួកគេក៏បានប្រញាប់បញាញរត់គេចខ្លួនយ៉ាងលឿននៅក្នុងលំមឿនដូចជាផ្លេកបន្តោលំហោដែលនៅពីមុខឆាវយីងស្រាប់តែត្រូវបានបង្កើតទៅជារលកខ្លាំងៗខណៈពេលដែលពួកគេទាំង3នាក់កំពុងតែដកខ្លួនចេញភ្លាមភ្លាមនោះក៏ញាំដៃគ្រីស្តាល់វាក៏បានទម្លុះចូលទៅក្នុងលំហោដែលបានសម្ដៅទៅរោននាងយ៉ាងខុសខើ u បតាមើលទៅអេស្រាជួតកម្រិតទី9ដែលមានសម្លៀបបំពេកពោះខ្មៅគឺមានកម្រងវេផាទៅលើឆាវយីងជាមុននៅពេលដែលក្រញាំដៃនោះបាក់បដទៅលើឆាវយីងនាងក៏មានការភ្ញាក់ផ្អើលបន្តិចផងដែរនៅពេលដែលនាងបានដឹងថាលំហោដែលនៅជុំវិញនាងគឺត្រូវបាត់ពង្រឹងនាងបានអាយផ្លាស់ទីទៅទីណាទៀតនោះទេនៅក្នុងការគ្រប់គ្រងនៃលំហោដ៏រឹងមាំនេះដូច្នេះហើយនាងបានត្រឹមតាសម្លឹងមើលនៅពេលដែរក្រញាំគ្រីស្តាល់ដ៏ធំបានសម្ដៅមករស់នាង Xiao Yan ហើយ12 Cheng ก็បានដឹងថាចៅយាងកំពុងតែធ្លាក់ចុះទៅក្នុងស្ថានភាពពិបអដ៏គ្រោះថ្នាក់មួយពួកគេបានសម្លឹងមើលមុខគ្នាទៅវិញទៅមកហើយភ្នែករបស់សុងឆេងបានប្រိတ်បន្តិចហើយរំពេចនោះជឿរបស់គាត់ក៏បានសង្កត់ទៅលើមេឈើមុននឹងរត់ចុះទៅក្នុងប្រៃយ៉ាងលឿនហើយក៏បានបាត់ខ្លួនត្រឹមតែមួយប្រိတ်ភ្នែក Xiao Yan បានជឿនចចារបស់គាត់នៅពេលដែលឃើញថាសុងឆេងបានបោះបង់ចៅយាងចោលដើម្បីគេខ្លួន គាត់បានកម្លែកទៅមើលឆាវយីងដែលកំពុងតែស៊ូត្រាំយ៉ាងជូចត់អ្វីដែលគាត់អាចធ្វើបានគឺដ ਾਕ ដង្ហើមធំសុងឈិនអိုင်းនឹងធ្វើរឿងដ ਾਕ ខ្មៅអ៊ីនេះក៏ពិតមែនប៉ុន្តែសៀវយិនវិញគឺមិនអាចនោះទេបន្តពីបានដ ਾਕ ដង្ហើមធំនៅក្នុងចិត្តរបស់គាត់ហើយសៀវយិនបានបត់រៀបដៃរបស់គាត់រੂគរាងពោះប្រាក់មួយក្បាប់បញ្ញាផោះចេញពីចង្កេះរបស់គាត់ក្រោយមកវាក្បាលលេចឡើងនៅពីមុខឆាវយីងនឹងបានឈររៀបរាងនៅពីមុខនាង អាយ៉ាងបៃសាយផែនដីទៅទៅត្រូវបានបង្ហាញខ្លួននៅពេលដែលដៃគ្រីស្តាថាមពូលនោះបានវាប្រហាមកលើវាយ៉ាងខោខៅនៅពេលនេះរាងកាយដ៏រឹងមាំដែលអាចប្រៀបទៅបានរបស់វាភ្លាមភ្លាមក៏បានបង្កើតទៅជាស្នាមប្រេះជាច្រើនសម្បីតែសម្លេងទីបហើយនឹងជ្រៅនៅលើរាងកាយរបស់វាក៏ត្រូវបានបើលើឡើងឆាប់ចាក់ចែកឲ្យលឿនទៅសៀវយិនបានស្រែកយ៉ាងខ្លាំងបន្ទាប់ពីបានប្រើប្រាស់អាយ៉ាងបៃសាយផែនដីដើម្បីជួយសង្គ្រោះឆាវយេង ជំនួយភ្លាមៗនេះបានធ្វើឲ្យឆាវយីងមានការភាពអល់ភ្នែកដ៏ស្អាតស្បាតរបស់នាងបានសម្លឹងទៅមើលសៀវយីងភ្លាមៗមកទបមੌនាងក៏បាននិយាយដោយសម្លេងស្រាលស្រាលមួយដែលបានបញ្ជូនទៅក្នុងចិត្តរបស់សៀវយីងអរគុណច្រើនឆាវយីងក៏បានយល់ពីស្ថានភាពនៅពេលនេះផងដែរនាងមិនបានស្នើនៅទីនេះរយៈពេលយូរទេហើយរៀងការរបស់នាងក៏បានបញ្ញត្តបញ្ញារត់ចូលទៅក្នុងព្រៃយ៉ាងលឿនសៀវយីងបានបាក់ដៃរបស់គាត់បន្ទាប់ពីឆាវយីងបានរត់ចូលទៅក្នុងព្រៃ ហើយរៀងការរបស់យ៉ាងបៃសាយផែនដីដែលមានសភាពទុរ្មនោះក៏បានបញ្ញាបញ្ញាចូលមកក្នុងចង្ជៀររបស់គាត់វិញពលលើពរប្រាក់បានព្រឺឡានៅក្រោមជើងរបស់សៀវយានបន្ទាប់មកគាត់ក៏បានប្រើប្រាស់ចលនារន្ទា3000រហូតដល់ចំណិតកម្ពុជារបស់វាទីបំផតទឹកមករបស់អេស្ដ្រាជូលកម្រិតទី9ដែលមានទម្លឹកបអំពីពោះខ្មៅប្រែតើជាងអមិតភ្លាមភ្លាមនៅពេលដែលគាត់បានឃើញថាការធ្វើប្រហាររបស់គាត់ត្រូវបានបរាជ័យម្ដងទៀត ភ្នែកដ៏ត្រចៀករបស់គាត់ក៏បានកលើទៅមើលទៅដាវនៃមនុស្សទាំងបីនាក់ដែលបានរត់គេចខ្លួនមុននេះបន្ទាប់មកការសម្ដែងមើលរបស់គាត់ក៏បានបដិសិទ្ធទៅលើកន្លែងដែលសៀវយានបានរត់គេចខ្លួនសំលេងដោះកាយសាហាវមួយក៏បានបន្លឺឡើងចេញពីមាត់របស់អេសរៈជួនគំនិតទី9ដែលមានសម្លាប់អំពីពួរខ្មៅព្រោះតែឯងជួយចិត្តជួយសង្គ្រោះអ្នកដតេតទៅហើយនោះអញ្ចឹងយើងក៏ចង់ឃើញថាតើអ្នកណានឹងមកជួយសង្គ្រោះឯងនៅពេលនេះទៅ បន្ទាប់មករាងកាយរបស់គាត់បានញូហើយក៏បានបាត់ខ្លួនម្ដងទៀតនៅក្នុងលក្ខណៈដ៏ចម្លែកមើលតាមើលទៅការធ្វើអន្តរកម្មរបស់សៀវយៀនមុននេះពិតជាបានធ្វើឲ្យគាត់មានការខឹងសំបញ្ាយ៉ាងខ្លាំងបន្ទាប់ពីសៀវយៀនបានប្រញាប់ប្រញាល់រត់ចូលទៅក្នុងព្រៃយ៉ាងលឿននោះទឹកមុខរបស់គាត់បច្ចុប្បន្ននេះគឺមានភាពងងឹតនិងអាប់អួរទោះបីជាមិនមានរូបរាងរបស់អេសរាជួនគំរូទី9ដែលមានសម្លៀកបំពាក់ពោះខ្មៅដេញតាពីជ uroy គាត់ក៏ដែរក៏គាត់មានអារម្មណ៍ថារាងកាយរបស់គាត់ ត្រូវបានចាក់សោដោយគេម្នាក់នោះច្បាស់ណាស់នៅក្នុងចំណុចពួកគេទាំង3នាក់បុគ្គលម្នាក់នោះបានជ្រើសរើសដើរតាមសៀវជីនហ៊ឺអាមនុស្សថោកទាបបើអីបង្ខំឲ្យយើងបានចេតទៅដឹកដំណើរនោះយើងនឹងឲ្យឯលះបង់ដល់តម្លៃដល់សាក់សំមួយបើទោះបីជាជើងទទួលរងរបស់យ៉ាធួធ្ងុក៏ដែរបន្ទាប់ពីកំណត់នេះបានលេចឡើងនៅក្នុងចិត្តរបស់សៀវជីនឬរបស់គាត់គឺបានកើនឡើង ទីបំផុតសៀវយៀនឃើញតែខ្សែបន្ទាត់ពណ៌ខ្មៅព្រិលៗដែលបានឆ្លងកាត់នៅក្នុងព្រៃទោះជាយ៉ាងណាក៏គាត់ក៏មិនអាយមើលឃើញវាបានដែរគណៈពេលដែលលើបួររបស់វាគឺលឿនណាស់បន្ទាប់ពីបានធ្វើដំណើរអស់មួយរយៈសៀវយៀនក៏បានមិនចົບរៀងកាយរបស់គាត់ដោយបញ្ខំភ្នែករបស់គាត់ដែលពោពេញទៅដោយភាពខ្មៅងងឹតក៏បានសំលឹងទៅមើល மே ឈើមួយដែលនៅមិនឆ្ងាយប៉ុន្មានមានរូបរាងរបស់មនុស្សដែលមានសម្លៀកបំពាក់ពណ៌ខ្មៅអង្គុយនៅទីកន្លែងនោះ ឯស្រាជួតកំរិតទី9ដែលមានសម្ពាធបង្កពោះខ្មៅនោះក៏បានងើបមុខឡើងហើយក៏បានសម្លឹងទៅមើលសៀវយៀនដោយពង្រីកកន្តាយ។គណៈពេដិក៏បានសိတ်ខ្លាំងខ្លាំងថាហាហាហាມັນថាឱ្យរត់លឿនយ៉ាងណានោះទេ។វានៅតែមិនអាចកិច្ចផត់ពីកណ្ដាប់ដៃរបស់យើងដែលជាអ្នកប្រមាជ្ញបាត់ឡើយ។សៀវយៀនយងក៏ចង់ឃើញថាតើមានណាមកជួយសង្គ្រោះឯងនៅពេលនេះទៅ?យើងនឹងដកយកអណ្ដាប់ភ្លើងតាមសູ່ពីឯង។គុណិតមួយបានលេចឡើងនៅក្នុងចិត្តរបស់សៀវយៀនមួយរំពេច។ នៅពេលដែលគាត់បានលើកពាក្យសម្ដីទាំងនេះភ្នាក់ងាររបស់គាត់បានកレイទៅមើលឯករាជ្យជនគម្រិតទី9ដែលមានសម្ពាធអំពីពូកខ្មៅហើយការភ្ញាក់ផ្អើលបន្តិចបន្តួចបានលេចឡើងនៅលើមុខរបស់សៀវយៀនខណៈពេលដែលគាត់បានលួនមុខថាតើលោកគឺជាតាចាស់មកគូនោះមែនទេឯករាជ្យជនគម្រិតទី9ដែលមានសម្ពាធអំពីពូកខ្មៅនោះមានការភ្ញាក់ផ្អើលបន្តិចនៅពេលដែលគាត់លើកដូច្នេះក្រៃមោសស្នាមញញឹមដែលនៅលើមុខរបស់គាត់គឺកាន់តែខ្លាំងឡើង គាត់បានសួរថាតើឯងពិតជាមិនស្គាល់យើងទេមែនទេទឹកមុខរបស់សៀវយានប្រែទៅជាអក្រក់ភ្លាមៗនៅពេលដែលគាត់បានលើកពាក្យសម្ដីរបស់អេសរាជចុះគម្រិតទី9ដែលមានសម្ពាធបំពាក់ពួរខ្មៅមិនបានបដិសេធអ្វីទាំងអោមនុស្សម្នាក់នេះពិតជាតាចាស់មូគូមែនគាត់ពិតជាមានសមត្ថភាពក្នុងការបញ្ឈ ót ក្បាច់យ៉ាកទាំងបីនៃភាសាថ្នាំរួចទៅហើយហើយថែមទាំងអាចចូលទៅក្នុងអាណាចក្រថ្នាំគ្រោះបានទៀតផងតាចាស់មូគូបានស ாய் ក្នុងលក្ខណៈដ៏ងងឹតនិងត្រជា នៅពេលដែលគាត់បាននិយាយថាហាហាហាវាក៏ជាការល្អផងដែរដែលឯងបានស្គាល់ជើងយ៉ាងហោចណាស់ឯងក៏អាចស្លាប់ដោយបានដឹងអំពីមូលហេតុមិនថាទោះជាយ៉ាងណានោះទេយើងទាំងពីរក៏មានទំនៀតតំនឹងមួយចំនួនប្រសិនបើនរនាយបានត្រឹមត្រូវទៅនោះឯងគួរតែហៅយើងថាជាលោកគ្រូពូសៀវយិនបានសើចដោយអចេតនានៅពេលដែលគាត់បានឮដូចឆ្នេះហាហាហាខ្ញុំគឺគ្មានសម្ដែងបែបនេះនោះទេ តាចាស់មូគូមិនខ្វះខ្វាយជាមួយនឹងសំនិតរបស់សៀវយៀនឡើយហើយគាត់ក៏បានសម្លឹងទៅមើលសៀវយៀនដោយការអន្ទះសានៅពេលនេះយើងនឹងសំឡាប់ឯជាងមុននឹងចាប់ជုပ်រលឹងរបស់ឯងហើយចាំកើតរវិធីដើម្បីទទួលបានវិធីសាស្ត្រនៃវិទ្យាសាស្ត្រផ្នែកមន្ត្រាតាមក្រោយបន្ទាប់ពីបានសាយយ៉ាងត្រចៀកតាចាស់មូគូក៏បានក្តាប់ដៃរបស់គាត់ហើយក្រោយញ៉ាំដល់ធំនោះដែលត្រូវបានបង្កើតឡើងពីធម្មពលភូខាវក៏បានលេចឡើងម្ដងទៀតនៅចំពោះមុខសៀវយៀន គាត់បានក្រវត្តដៃអៅរបស់គាត់ហើយក្រុមញាមដៅធំសម្បំនោះវាក៏បានបាត់ខ្លួនក្នុងលក្ខណៈដ៏ចម្លែកទឹកមុខរបស់សៀវយិនបានប្រែទៅជាអាប់អួរភ្លៀមៗនៅពេលដែលគាត់បានឃើញថាក្រុមញាមដៅធំសម្បំនោះបានបាត់ខ្លួនបន្ទាប់ពីបានឃើញការផ្លាស់ប្តូរមួយនេះគាត់បានយល់រួចទៅហើយថាវត្ថុនេះគឺអាចជ្រៀតចូលទៅក្នុងលំហដ៏ខ្លួនឯងវាគឺជារឿងដែលពិបាកសម្រាប់សៀវយិនដែលគាត់មានការលំបាកក្នុងការប្រឆាំងចំពោះរឿងនេះ អ្វីដែលសៀវយិនស្មានទុកគឺមិនខុសនោះទេលំហត់ដែលនៅពីមុខគាត់ស្រាប់តែត្រូវបានបង្ខំទុំទ្រីឯក្នៈពេលដែលសៀវយិនកំពុងតែបដអារម្មណ៍ករញាំដៃគ្រីស្តាល់ដ៏ធំសម្បើមួយនោះវាក៏បានស្ទុះទៅរកសៀវយិនសន្ទុះនៃក្រញាំដ៏ធំនេះពិតជាបានធ្វើឲ្យសៀវយិនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងគាត់បានយល់យ៉ាងច្បាស់ថាតើក្រញាំនេះវាពិតជាគួរឲ្យភ័យខ្លាចប៉ុណ្ណាសម្បុរតែអាចយ៉ាងបែកឆាយពេនដីសើតែត្រូវបានបំផ្លាញនៅពេលដែលក្រញាំនេះបានវាប្រហាទៅលើវា ទោះជាយ៉ាងណាក្តីវាគឺសំណាងល្អដែលសៀវយៀនបានត្រៀមខ្លួនរួចជាស្រេចនៅពេលដែលកងញាមដល់ធំសម្បមនៅបានបញ្ឆាញ់ខ្លួនពលលឺពូប្រាក់បានភ្លឺឡើងនៅក្រុមជើងរបស់គាត់ហើយរំពេចនោះគាត់ក៏បានបង្ហាញខ្លួននៅកន្លែងមួយដែលមានចម្ងាយប្រហែលជា2ទៅ3ម៉ែត្រតាចាស់មូគូបានប្រើយ៉ាងច្រចៀកនៅពេលដែលគាត់បានឃើញប្រតិកម្មរหัสរបស់សៀវយៀនសម្ណីរបស់គាត់បានមិនលើឡើងនៅពេលដែលសៀវយៀនបានងក់ក្បាល டை គ្រីស្តាល់ដ៏ធំសម្បើមដែលពោពេញទៅដោយសម្ពាធខាងវិញ្ញាណដែលមិនធម្មតាវាគឺជាបអាបបញ្ខាញខ្លួនម្ដងទៀតនៅក្នុងតំបងដ៏ចម្លែកមួយបន្ទាប់មកវាកបាត់សម្ដៅទៅរូសៀវយាននៅក្នុងល្បឿនដូចជាភ្លេកបន្ទោចហើយលំហដែលនៅជុំវិញនោះគឺកត្រូវបានពង្រឹងជាថ្មីម្ដងទៀតការពង្រឹងភ្លាមៗនៅក្នុងលំហដែលនៅជុំវិញខ្លួនរបស់សៀវយានបានធ្វើឲ្យទឹកមុខរបស់សៀវយានប្រែទៅជាអាក្រក់ភ្លាមៗដៃគ្រីស្តាល់ដ៏ធំនេះក៏ជាពិបាកក្នុងការដោះស្រាយណាស់អេសរាជជនគម្រិតទី9នេះ គឺជាមធម៌ដើមម៉េនក្រញាំដៃដល់ធម្មសម្បើមនុស្សបាក់ព្រឺឡើងហើយវីមើលតើហាក់ដូចជាក្រញាំដៃខ្មោចដែលបានវីខ្ទប់ទៅលើក្បាលរបស់សៀវយានអូខេអ្នកទាំងអស់គ្នាខ្សែរីរបស់យើងគឺអេឌម៊ិនសុំបញ្ចប់ត្រឹមនឹងឯងហើយកាននេះគឺអេឌម៊ិនចេញតបភាកទេហើយនៅថ្ងៃស្អែកនេះគឺដល់វាកន្លែងជីយានចេញមកហើយអូខេអ្នកទាំងអស់គ្នាគុណណៃ